បាទសូមជម្រាបសួរលោកគ្រូសម្រាប់វីដេអូនេះខ្ញុំនឹងបង្ហាញទាក់ទងជាមួយនឹងប៊ូតុងវេនសម្អាតមិនចឹងមិនមានចម្ងល់ឬក៏បញ្ហាអីលោកគ្រូសូម scan QR code ត្រង់នេះមកបាទអញ្ចឹងនៅទីនេះគឺខ្ញុំមានទម្រង់បែបហ្នឹងលោកគ្រូគឺយើងរៀប3ថ្ងៃបាទច័ន្ទពីពុធខាងលើហើយ3ថ្ងៃទៀតក្រោមបាទគឺប្រហោះសុក្រសៅរ៍បាទអញ្ចឹងការជ្រើសរើសគឺនៅពេលដែលលោកគ្រូឃើញឈ្មោះសិស្សខ្ញុំលោកគ្រូអាចបាទ select វាអញ្ចឹងទៅហើយយើងចុច key delete មកបាទអញ្ចឹងគឺបាត់ហើយឬក៏មិនចាំបាច់បាទចុចទេលោកគ្រូគ្រាន់តែចុចមេចែននេះហើយយើងធ្វើការជ្រើសរើសសិស្សមកបាទអញ្ចឹងសូមបញ្ជាក់លោកគ្រូផងដែរថាសិស្សដែលជ្រើសរើសលើគេនេះគឺជាប្រធានក្រុមបាទអញ្ចឹងការជ្រើសរើសបាទជាក់ស្ដែងគឺសូមឲ្យលោកគ្រូជ្រើសរើសសិស្សបាទនៅថ្ងៃច័ន្ទក្រុមថ្ងៃច័ន្ទឲ្យច្រើនជាងគេមកបើសិនជាចំនួនសិស្សរបស់យើងសេះលោកគ្រូអញ្ចឹងយើងអាចដាក់ថ្ងៃច័ន្ទឲ្យលើសគេឬក៏ថ្ងៃសុក្រឲ្យលើសគេមកអញ្ចឹងកុំដាក់ថ្ងៃសៅរ៍ឬក៏ថ្ងៃពហុអីឲ្យលើសគេបាទអញ្ចឹងសូមដាក់ថ្ងៃច័ន្ទឬក៏ថ្ងៃសុក្របាទអញ្ចឹងបើយើងនៅសល់ក្មេងហើយខាងក្រោមនេះគឺលោកគ្រូអាចធ្វើការជ្រើសរើសបានបាទប្រធានគណៈបាទអនុប្រធានទី1អនុប្រធានទី2យើងជ្រើសរើសតាមនឹងមកបាទអញ្ចឹងគ្រាន់តែប៉ុណ្្នឹងគឺរួចរាល់ហើយលោកគ្រូអាចធ្វើការបាទបញ្ចូលបាទហត្ថលេខានឹងក្រាលោកនយោបាយបើសិនជាគាត់ឯកភាពហើយតែបើអត់ទេបាទចាំឲ្យគាត់ពិនិត្យហើយគាត់វាត្រាតាមក្រោយទៅគឺជាការស្រេចហើយបាទអញ្ចឹងប៉ុណ្នេះលោកគ្រូអាចចុចប៊ូតុងលាក់បានបាទអញ្ចឹងយើងចុចប៊ូតុងលាក់ទៅគឺយើងនឹងឃើញហើយគឺបែបហ្នឹងហើយបន្ទាប់មកលោកគ្រូអាចធ្វើការទាញយកបាននៅពេលដែលយើងផាសទីតាំងផ្ទុកឯកសាររួចរាល់បាទអញ្ចឹងអរគុណច្រើនលោកគ្រូសម្រាប់ការទស្សនាវីដេអូនេះបាទ